Liquid Group នឹងធនាគារឯកជនឯកទេស Wing សហការគ្នាដើម្បីជំរុញការទូទាត់ឆ្លងប្រទេសកម្ពុជាឆ្លងប្រទេសមកកម្ពុជាអតិថិជនរបស់ក្រុមហ៊ុន Liquid Group និងដៃគូរបស់ខ្លួនអាចធ្វើការទូទាត់ QR code ជាមួយអាជីវករជាង 40,000 នាក់នៅក្នុងប្រទេសកម្ពុជា Liquid Group ដែលជាក្រុមហ៊ុនបណ្ដុំសេវាទូទាត់តាមទូរស័ព្ទចល័តក្នុងតំបន់ហើយមានទីស្នាក់ការកណ្ដាលនៅប្រទេសសិង្ហបុរីនិងចាប់ដៃគូជាមួយធនាគារឯកទេស Wing Limited ដែលជាអ្នកផ្ដល់សេវាធនាគារចល័តឈានមុខគេនៅកម្ពុជាដើម្បីជំរុញការទូទាត់ QR code នៅប្រទេសកម្ពុជាលោកម៉ាណូវ៉ាចាន់អគ្គនាយកនៃធនាគារឯកទេស Wing បានមានប្រសាសន៍ថាយើងមានការរំភើបនិងពិតជាទន្ទឹងរង់ចាំការសហការជាមួយ Liquid Group ដែលជាអ្នកផ្ដល់បណ្ដុំនៃសេវាកម្មទូទាត់ប្រាក់តាម QR code ឈានមុខគេមួយការសហការនេះឆ្លុះបញ្ចាំងពីវិធីសាស្ត្ររបស់យើងក្នុងការផ្ដល់នូវភាពងាយស្រួលនៃការទទួលបានសេវាហិរញ្ញវត្ថុតាមទូរស័ព្ទចល័តដែលមានសុវត្ថិភាពមានការការពារនិងឆាប់រហ័សដល់អតិថិជនគ្រប់រូបតាមរយៈប្រព័ន្ធហិរញ្ញវត្ថុនិងដៃគូដ៏រឹងមាំរបស់យើងនៅក្នុងតំបន់ធនាគារឯកទេស Wing តែងតែខិតខំប្រឹងប្រែងក្នុងការស្វែងរកអ្វីថ្មីបន្ថែមទៀតសម្រាប់អតិថិជនរបស់យើងជាមួយនឹងភាពជាដៃគូនេះ Liquid Group និងធនាគារឯកទេស Wing នឹងគ្រប់គ្រងដល់ការប្រើប្រាស់មធ្យោបាយទូទាត់ការចំណាយជាមួយ QR code រវាងអតិថិជននិងអាជីវករតាមរយៈការអនុញ្ញាតឲ្យដៃគូពាណិជ្ជកម្មរបស់ Wing នៅទូទាំងប្រទេសជាកម្ពុជាទទួលការទូទាត់តាមកម្មវិធីទូរទស្សន៍ទូរស័ព្ទដែលមាន QR code របស់ក្រុមហ៊ុន Liquid Group និងដៃគូរបស់ខ្លួនភាពជាដៃគូនេះក៏នឹងជួយបង្កើតចំនួនដៃគូអាជីវកម្មនៅក្រៅប្រទេសរបស់ Liquid Group ឲ្យមានកាន់តែច្រើនថែមទៀតបង្កើតឡើងក្នុង Liquid Group ឲ្យមានកាន់តែច្រើនថែមទៀតបង្កើតនៅក្នុងឆ្នាំ2009ធនាគារឯកទេស Wing គឺជាស្លាកសញ្ញាពាណិជ្ជកម្មមួយដែលត្រូវបានគេទទួលស្គាល់និងទុកចិត្តបំផុតនៅក្នុងទីផ្សារសេវាទូទាត់ប្រាក់តាមទូរស័ព្ទនិងអេឡិចត្រូនិកដែលមានបណ្ដាញភ្នាក់ងារ Wing ជាង 8,000 កន្លែងនៅទូទាំងប្រទេសដែលបម្រើជូនអតិថិជន 5 លាននាក់នៅក្នុងប្រទេសជាកម្ពុជាលោក Jeremy Tan ស្ថាបនិកនិងជានាយកប្រតិបត្តិក្រុមហ៊ុន Liquid Group បានមានប្រសាសន៍ថាបន្ទាប់ពីការបង្កើតនៅភាពជាសហកម្មបណ្ដាញទូទាត់តាមតំបន់របស់យើងគឺ XNAP នៅក្នុងឆ្នាំ2019យើងមានក្តីរំភើបក្នុងការឈានចូលឆ្នាំទី2នៃការបើកច្រកថ្មីទូទាំងតំបន់ដើម្បីសម្រួលដល់ការទូទាត់តាម QR code ឆ្លងដែនជាលក្ខណៈអន្តរជាតិនៅក្នុងប្រទេសសិង្ហបុរីហុងកុងឥណ្ឌូនេស៊ីហ្វីលីពីនតៃវ៉ាន់ថៃហើយនាពេលឥឡូវនេះនៅក្នុងប្រទេសកម្ពុជាយើងរីករាយក្នុងការធ្វើជាដៃគូជាមួយ Wing ដែលជាអ្នកផ្ដល់សេវាកម្មធនាគារតាមទូទាត់ចល័តតាមទូរស័ព្ទចល័តដំបូងគេនៅក្នុងប្រទេសកម្ពុជាហើយអនុញ្ញាតឲ្យយើងគ្រប់គ្រងដល់បរិយាប័ត្រហិរញ្ញវត្ថុទៅកាន់អ្នកមិនមានគណនីធនាគារនិងមិនស្ថិតក្នុងបណ្ដាធនាគារស្របជាមួយគោលដៅរបស់យើងក្នុងការអភិវឌ្ឍសង្គមមួយដែលមិនចាំបាច់ប្រើប្រាស់ក្រដាសប្រាក់នៅទូទាំងតំបន់ Liquid Group ក៏នឹងធ្វើជាដៃគូជាមួយធនាគារឯកទេស Wing ដើម្បីផ្ដល់ជូននៅសេវាកម្មដែលមានគុណតម្លៃបន្ថែមប្រកបដោយភាពច្នៃប្រឌិតដល់អតិថិជនរបស់ពួកគេតាមរយៈការសហការកម្មនៃការទូទាត់ប្រាក់ឆ្លងប្រទេសនិងវេទិកាទីផ្សារសម្រាប់ដៃគូបាទសូមអរគុណខ្ញុំនឹងអានជាភាសាអង់គ្លេសអូខេ Liquid Group and Wing partner to promote cross-border payment in Cambodia. Customers of Liquid Groups and its partners can make QR
payments with more than 4,000 merchants in Cambodia. Liquid Group is a regional mobile payment services group headquartered in Singapore. We'll partner with Wing Cambodia Limited Specialized Bank, Cambodia leading mobile banking services provider, to enable cross-border QR payments for inbound transactions into Cambodia. Wing CEO Manu Rajan said, "We are excited and really looking forward for this collaboration with Liquid Group, a leading QR payments services group. This collaboration reflects our strategic approach in providing convenient access to mobile financial services that are safe, secure, and extend to every customer through our robust ecosystem and partner across the region. Wing has always made efforts to provide more for our customers. With this partnership, Liquid Groups and Wing will support cross-border merchants and consumer-presented QR code payment transaction, enabling Wing's merchants partner across Cambodia to accept QR payments apps to Liquid Group and its partner. This move will also expand the international merchants pool of Liquid Groups and its partner. Liquid Group founder and CEO Jeremy Tan said, "Following the establishment of our integrated regional payment network XNAP in 2019, we are excited to head into our second year of opening up new corridors across the region to facilitate cross-border QR payments across Singapore, Hong Kong, Indonesia, the Philippines, Taiwan, Thailand, and now Cambodia. We are delighted to partner with Wing, Cambodia's leading mobile payments payer, allowing us to support financial inclusion for the underbanked and unbanked communities in Cambodia, in tandem with our goal of advancing cashless society across the regions." Liquid Groups will also partner with Wing to deliver additional innovative value-added services to their customers through its integrated cross-border payment and marketing platform for partners. Launched in 2009, Wing is one of the most recognized and trusted brands in mobile money and electronic payment services market, with a widespread network of over 6,000 Wing Cash Express agents nationwide, servicing 5 million customers in the kingdom. It has a partnership with over 40,000 merchants, including both local vendors and global industry leaders such as MasterCard, MoneyGram, Alipay, WeChat Pay, and Western Union. Okay, thank you very much. I hope you enjoy this. Bye bye.